ជ្រាបសួរបងប្អូនទាំងអស់គ្នាតើបងចេញឈុតទៅទឹមទៅមួយឈុតទៀតទេណាបងមានជាកវលនិងបតាងបែបលក្ខណៈខ្ជូតស្អាតបងណាបងណាហ្នឹងហើយបងសម្រាប់បងដែលស្រឡាញ់ចង់បានត្បូងធម្មជាតិសុទ្ធៗបងកុំភ្លេចពិភេករីណាបងណាហ្នឹងហើយនិយាយទៅគឺបងចំណាយលុយមួយគឺដឹងមួយបងអានេះគឺដាំជាមួយនឹងផ្លាទីនទឹក7ណាបងណាដាំជាមួយនឹងត្បូងទទឹមរបស់យើងលាយជាមួយនឹងមូសណាយពេជ្រចិញ្ចឹមដែលយើងចុចលើដូចពេជ្របងអាហ្នឹងណាគឺគេអាចប្រើជំនួសនឹងពេជ្របានណាបងណាហ្នឹងហើយបងអានេះម៉ូតនេះនិយាយទៅគឺមានម្ចាស់ហើយណាបងចឹងត្រាប់បងដែលស្រឡាញ់ចង់បានអាចកំងបានបងណាអាចខ្សែវទុកបានបងនិយាយទៅគឺអាចកំងបានបងពាក់លក្ខណៈសេតឈុនទេនិយាយទៅបែបសាមញ្ញប្រចាំថ្ងៃតែស្អាតបែបថ្លៃថ្នូរហ្មងណាបងណាសំខាន់បងចំណាយលុយទិញបានត្បូងសុទ្ធយកទៅប្រើណាបងណាចឹងត្រាប់បងដែលស្រឡាញ់ចង់បានម៉ូតនេះអាចកំងបានណាបងណាអរគុណច្រើនបងស្រីជូនពរបងសំណាងល្អហេងណាបងណាអរគុណធំបង